អ្នកខ្មៅខេត្តកំពង់ធំឈឿនល្វីមួយប្រกฏនេះប្រសិនបើឆ្នះទៀតគឺនឹងក្រសោបបានភៀបលបាយលបៃកាន់តែខ្លាំងហើយបាទបងប្អូនប្រិយមិត្តគុនខ្មែរប្រកាសជាបានដូចនេះតេតិនតឹងអ្នកលេងកែងពិឃាតឈឿនល្វីដែលកំពុងតែមានឈ្មោះបោះសម្លេងខ្លាំងមែនទេនៅក្នុងវិស័យប្រដាល់គុនខ្មែរយើង ជាពិសេសនៅក្នុងប្រភេទទម្ងន់70 72គីឡូក្រាមអញ្ចឹងឈឿនល وي មួយរយៈនេះគឺក្រសោបបានភៀបលបាញ់លបីខ្លាំងរន្ទឺមែនតេនគ្រប់ការប្រគួតរបស់ឈឿនល وي មួយរយៈនេះបងប្អូនណាចិត្ត10ប្រគួតមកនេះគឺត្រឹមតែទឹកមួយទឹកមួយតែប៉ុណ្ណោះមិនទាន់មានកីឡាកររូបណាអាចឆ្លងផុតពីររន្ទះកែងនិងរន្ទះជើងរបស់នេះខ្មៅឈឿនល وي នេះបានទេថ្មីថ្មីនេះកម្មវិធី មួយរបស់ស្ថានីយ៍ទូរទស្សន៍តតកតដែលកំពុងតែទទួលបានការចាប់អារម្មណ៍និងកំពុងតែល្បីក្រកក្រាកនៅក្នុងវិស័យបដាគុណខ្មែរព្រោះការប្រគំនិងរៀបចំឡើងធ្វើនៅតាមបណ្ដាខេត្តក្រុបខេត្តក្រុងទាំងអស់នៅក្នុងប្រទេសជានាចកកម្ពុជាដែលជាកម្មវិធីមួយដ៏មហាកក្រាកដ៏មហាអស្ចារ្យសម្រាប់គុណខ្មែរយើងអញ្ចឹងពរមានតេតិនតនឹងក ලා ករឈឿនល្វីអញ្ចឹងខ្ញុំបាទនឹងចែករំលែកពរមាននេះ អញ្ចឹងនៅថ្ងៃទី14 15ខែមេសាមុនជួបឆ្នាំនៅឯទឹកដីខេត្តសៀមរាបបងប្រុសនូលីដាដែលជាអ្នករៀបចំការប្រគួតនៅឯសង្វៀន TVK ឬសង្វៀនតតកគុនខ្មែរបាននិយាយថាឈឿនល្បីនឹងត្រូវជួបរបស់ពិតនៅឯទឹកដីសៀមរាបអង្គររបស់យើងអញ្ចឹងបងបងប្រិយមិត្តគុនខ្មែរប្រកាសជាបានឆ្ងល់ហើយថាតើ ឈឿនល្វីរបស់យើងត្រូវជួបរបស់ពុតនឹងតើកីឡាកររូបណាហើយបងប្អូនខ្លះក៏បានដឹងដែរថាកីឡាកររូបណាដែលជារបស់ពុតហើយត្រូវជួបជាមួយនឹងឈឿនល្វីនោះនៅក្នុងនោះបងប្រុសនូរីដាក៏បានបញ្ជាក់ថាឈឿនល្វីនឹងត្រូវជួបរបស់ពុតប្រសិនបើស្នះនឹងក្រសលបានទីផ្សាកាន់តែខ្ពស់ឬក៏អាចនិយាយបានថាមានឱកាសនឹងដណ្ដើមលើខ្សែក្រវាត់ពីកីឡាករធឿនធេរៈផងដែរ ចឹងបងប្អូនប្រិមិត្តគុណខ្មែរណាឈឿនល្វីមួយរយៈនេះដូចបងប្អូនឃើញអញ្ចឹងការប្រកួតគឺឡើងខ្លាំងមែនទែនបងប្អូនប្រិមិត្តគុណខ្មែរទាំងកណ្ដាប់ដៃជង្គង់កែងចំនួនទៀះជើងគឺពិបាកនឹងកត់សម្គាល់ខ្លាំងមែនទែនសម្រាប់កីឡាកររូបនេះផងដែរជាពិសេសគឺកែងតែម្ដងប៉ះមុតប៉ះមុតហើយគ្រប់ការប្រកួតរបស់ឈឿនល្វីគឺតែងតែមានបងប្អូនចូលរួមទស្សនាក៏ក្រាក់ទឹកក៏ក្រាក់ដីនៅឯជុំមិញសង្វៀនតែម្ដងជាពិសេស ការឡាយនៅលើទំព័រផ្លាការរបស់កម្មវិធីគឺទទួលបាននៃការចូលរួមទស្សនារាប់ម៉ឺនអ្នករាប់ KK អញ្ចឹងតម្រៃខ្លះៗបងប្អូនថាក ਲਾ ករបស់ពុតដែលត្រូវជួបនឹងនៀកខ្មៅខេត្តកំពង់ធំឈឿនល្វីគឺអាចប្រហែលនឹងក ਲਾ កម្នាក់ដែលเติមនឹងចាញ់ធឿនធេរាមិនអស់ចិត្តគឺក ਲਾ កសាមីបាន់ឆាម៉េត អញ្ចឹងឈឿនល្វីអាចនឹងត្រូវប៉ះសមីបានឆាម៉េតឬក៏ក ලා កោរូបណាมันទាន់មានព័ត៌មានច្បាស់ការ100%ទេប៉ុន្តែនេះគ្រាន់តែជាព័ត៌មានព្រៀងៗមួយសម្រាប់ជូនទៅដល់បងប្អូនប្រិយមិត្តអ្នកស្នេហាវិស័យបដាលគុណខ្មែរអញ្ចឹងសម្រាប់ព័ត៌មានមួយនេះ admin <muching> នឹង update ថ្មីជូនបងប្អូនបន្ទាប់ពីរូបរាងផ្លូវការចេញពីតព្វផ្លូវការរបស់កម្មវិធីតែម្ដងអញ្ចឹងការចែករំលែកខ្លីៗអត់មានអីច្រើនទេបងប្អូនណា ស <chat> ម uh, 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 ្រាប uh, ់ការប្រកួតន UH! uh, ៅឯទឹកដីខេត្តសៀមរាបនៅថ្ងៃ14 15ខែមេសាយើងថ្ងៃចូលឆ្នាំនេះគឺមានច្រើនគូមែនតើអញ្ចឹងមានច្រើន idol មានច្រើនបងប្អូនណារងចាំទទួលស្វាគមន៍កីឡាករមកពីគ្រប់បណ្ដាប្រទេសផ្សេងៗនៅក្នុងកម្មវិធីរបស់ក្រសួងកលផ្នែកនៅសង្វៀន TVK សង្វៀនតូតក៏បងប្អូនណាអញ្ចឹងចាំមើលទាំងអស់គ្នាបងប្អូនណា តើការបង្ហៅរបស់បងប្រុសនោះលីដាថាឈឿនល្វីនឹងត្រូវជូបដៃគូគឺរបស់ពិតរបស់ស៊ីនមិនអាយມັນខ្លែកមិនឡំគឺរបស់អូរីជីណលចុះប្រសិនមកជូបនៅរបស់ពិតគឺសមីបានឆាម៉េតតើបងប្អូនប្រិយមិត្តគិតយ៉ាងណាសមីបានឆាម៉េត៤ប្រគួតនៅឯកម្ពុជាយើងនេះគឺគេចាញ់២ឆ្នាំ២អូបាទបងប្អូនណាគឺសមីបានឆាម៉េតនេះគឺជូបធុនធារា២ដង ចឹងគេប្រាំប្រគួតបងប្អូនណាសមីបានចាម៉េតគឺប្រាំប្រគួតនៅលើទឹកដីកម្ពុជាហើយគ្រប់ការប្រគួតរបស់សមីនេះក៏ទទួលបានការកោតសរសើរច្រើននិងទទួលបានការរីកគុនខ្លាំងមែនទេដែរអញ្ចឹងសមីបានចាម៉េតប្រសិនបើសិនជូបឈឿនល្វីមែនតើបងប្អូនគិតថាឈឿនល្វីអាចទៅរួចជាមួយនឹងសមីបានចាម៉េតនេះដែរឬទេអញ្ចឹងដោយបងប្អូនឃើញចឹងសមីពិតគាត់ឈ្នះគាត់ចាញ់ធ្វើទៅរ៉ាមែនប៉ុន្តែគាត់ប្រកាសថាចង់ជូបឈឿនល្វីដែរ ហើយក៏មានបងប្អូនជាច្រើនគូផ្គងឲ្យជួបជាមួយនឹងឈឿនល្វីអញ្ចឹងសង្ឃឹមថារបស់ពិតដែលបងប្រុសនូរីដានិយាយគឺអាចនឹងសមីបានចាម៉េតឬក៏កីឡាករដែលមានកម្រិតលើសមីបានចាម៉េតនឹងទៀតតែសម្រាប់ការចែករំលែកខ្ល្លៃៗនៅព័ត៌មានប្រដាល់គុណខ្មែរក្តៅក្តៅថ្មីថ្មីនៅក្នុងនេះអស់លោកអ្នកគឺសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះគុណខ្មែរអូរីជីណលព្រមកម្ពុជា